វិធីលើករាសីOK អ្នកនរគ្នាអញ្ចឹងថ្ងៃហ្នឹងយើងមកលេងពីអាការទាំងអស់គ្នាថាតើយើងគួរលើករាសីយើងបែបណាក្នុងរយៈពេលហ្នឹងអញ្ចឹងណាឬក៏មើលថែខ្លួនយើងមិនអញ្ចឹងមាន3ស្លឹកឲ្យរើសស្លឹកទី1ស្លឹកទី2ហើយនិងស្លឹកទី3ឲ្យធ្វើសមាធិទាំងអស់គ្នាអញ្ចឹងសម្រាប់ណាគេដែលគាត់ធ្វើសមាធិហើយឬក៏ហើបានចម្លើយហើយយើងទៅមើលទាំងអស់គ្នាOK អញ្ចឹងយើងមកមើលស្នាក់ដែលគាត់ធ្វើស្លឹកទី1អញ្ចឹងណាមានអារម្មណ៍ថាកន្លងមកអ្នកទាំងអស់គ្នារៀង strict ជាមួយនឹងខ្លួនឯងអឺអត់សូវមានពេលសម្រាកធ្វើការច្រើនពេកហត់ដាក់សម្ពាធខ្លួនឯងខ្លាំងឬក៏អីចឹងណាវាប្រាប់ថាឲ្យរកពេល take care ខ្លួនឯងហងដើម្បីយើង live ដើម្បីយើងលើករាសីខ្លួនឯងផ្ទាល់អញ្ចឹងយើងត្រូវតែធ្វើឲ្យខ្លួនឯងសប្បាយចិត្តដែរទីមួយហ្នឹងណែនាំឲ្យអ្នកទាំងអស់គ្នាសាកសូត្រមន្តឬក៏ធ្វើសមាធិឬក៏អីចឹងណាហើយឲ្យមើលថែខ្លួនយើងអញ្ចឹងជាមួយនឹងអាហារដែលឆ្ងាញ់រកទៅរករបស់ឆ្ងាញ់ឆ្ងាញ់ញ៉ាំឬក៏ធ្វើរបស់ធ្វើម្ហូបណាដែលវាជួយបំប៉នសុខភាពយើងអីចឹងណាហើយពេលខ្លះណែនាំឲ្យអ្នកទាំងអស់គ្នាទៅរករបស់ផ្អែមញ៉ាំដូចជា milk tea ឬក៏ dessert ឬក៏ផ្អែមណាមួយអីចឹងនំអីចឹងណាអឺណែនាំឲ្យអ្នកទាំងអស់គ្នាសាកធ្វើឲ្យខ្លួនឯងមានក្តីសុខឬក៏ happy ជាងនឹងចឹងណាហើយនឹងធ្វើឲ្យ energy អ្នកទាំងអស់គ្នាតាក់ទាញតារឿងល្អៗចូលមកក្នុងជីវិត OK អញ្ចឹងយើងមកមើលបន្តសម្រាប់អ្នកគាត់ធ្វើស្លឹកទី2អញ្ចឹងណាគាត់ថាកន្លងមកអ្នកទាំងអស់គ្នាអាចនឹងអត់សូវបានរៀប plan មុននឹងធ្វើអីមួយម៉ាននេះអញ្ចឹងណែនាំថាឲ្យអ្នកទាំងអស់គ្នាមុនតែធ្វើអីមួយអញ្ចឹងណែនាំថាអីរៀងព្យាយាមរៀបគម្រោងឬក៏ធ្វើនេះធ្វើនោះអញ្ចឹងណាអានេះការលើករាសីរបស់អ្នកទាំងអស់គ្នាចង់ឲ្យអ្នកទាំងអស់គ្នារៀបផែនការទៅតមួយលុយកាក់ឬក៏ការប្រើជីវិត1 2 3ចេះហ្នឹងណាវានឹងធ្វើឲ្យជីវិតអ្នកនរគ្នាប្រើរស់នៅស្រួលជាងហ្នឹងហើយលើករាសីអ្នកនរគ្នាជាងហ្នឹងហើយមួយទៀតអីដែលជួយឲ្យធ្វើឲ្យរាសីអ្នកនរគ្នាហត់តែល្អហ្នឹងណាគឺឲ្យតែងខ្លួនខ្លះអឺធ្វើខ្លួនឲ្យស្អាតបាតលក្ខណៈថាបើមនុស្សស្រីវិញមូសក់ផ្លុំសក់លាបកញ្ចក់លាបពណ៌ធ្វើនេះធ្វើនោះចឹងណាអឺនិយាយទៅស្លៀកពាក់កដៅឬក៏អីកដៅបើមនុស្សប្រុសក៏លក្ខណៈថាបាញ់ទឹកអប់ខ្លះឬក៏អីចឹងណាមើលថែរឿងកញ្ចក់និយាយទៅមើលរូបគ្រាងខាងក្រៅហ្នឹងក៏ត្រូវតែស្អាតដែរអឺធម្មតាមនុស្សយើង energy មើលទៅបើយើងចង់ឲ្យគេមើលមកមានរស័យឬក៏មានអា energy ដែល aura ដែល good ហ្នឹងណាគឺតោះតែមើលថែខ្លួនឯងដែរហើយបើអ្នកទាំងអស់គ្នាធ្វើកន្លែងហ្នឹងហើយគឺរាសីតាក់ទងជាមួយនឹងរឿងការងារឬក៏លុយកាក់អីហ្នឹងអាចនឹងឡើងតាមនឹងទៀតចឹងណាOK អញ្ចឹងយើងមកបន្តមើលសម្រាប់អ្នកគាត់ធ្វើស្លឹកទី3មានអារម្មណ៍ថាកន្លងមកអ្នកទាំងអស់គ្នាអាចនឹងជួបរឿងដែល toxic ឬក៏រឿងដែលអត់ល្អឬក៏ត្រូវពីណាគេនិយាយមកលើយើងណាលក្ខណៈថានិយាយពីអត់ល្អមកលើយើងហើយយើងមិនសមមកអា toxic energy ហ្នឹងនៅក្នុងខ្លួនទាំងដែលយើងពេលខ្លះអត់បានបញ្ចេញមកពេលខ្លះវា stress យើង stress រឿងការងារចង់ depression ឯអ្នកខ្លះណែនាំថាឲ្យវិធីកែគឺឲ្យអ្នកទាំងអស់គ្នាសរសេររឿងដែលអត់ល្អឬក៏